ប្រទេសចិនជាទីមេត្រីនៅថ្ងៃអង្គារសប្តាហ៍នេះប្រទេសចិនបានទៅទူးជ ாய் សហរដ្ឋអាមេរិកមានភិបទទួលខុសត្រូវចំពោះកម្មវិធីអភិវឌ្ឍិអវកាសការអំពើវិនយោខាងលើនេះបានធ្វើឡើងដោយអ្នកនាំពាក្យក្រសួងការបរទេសចិនដើម្បីបង្រាញ់អំពីបញ្ហានានាដែលអាចបង្កឡើងដោយគណៈកម្មាធិការជ្រាវជ្រាវនិងអភិវឌ្ឍវិស័យអវកាសរបស់ក្រមភននីយោនៅសហរដ្ឋអាមេរិក ក្រសួងការបរទេសចិននៅថ្ងៃអង្គារនេះបានចោទសហរដ្ឋអាមេរិកថាមានភាពតើទួលខុសត្រូវតាមកតាបកិច្ចថ្នាក់នៃក្រមសន្ធិសញ្ញាក្រុមក្រុងទីអវកាសរបស់អន្តរជាតិដែលប្រការនេះកំពុងធ្វើឲ្យក្រមអវកាសយានិកប្រជុំមុខនឹងគ្រុធនានេះបតាមការជិញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅរុស្ស៊ីថ្ងៃអង្គារទី28ខែធ្នូឆ្នាំ2021 ការអំពាវនាវខាងលើនេះត្រូវបានធ្វើឡើងដោយអ្នកនាំពាក្យក្រសួងការបរទេសចិនលោកចៃលីជៀនដើម្បីបញ្បង្ហាញអំពីបញ្ហានានាដែលអាចបង្កឡើងដោយការវិធិស្រ័យជ្រៀវនិងអភិវឌ្ឍវិស័យអវកាសរបស់ក្រុមហ៊ុននានានៅក្នុងសហរដ្ឋអាមេរិកប្រទេសចិនបានទៅទូតដោយផ្ទាល់ទៅកាន់សហរដ្ឋអាមេរិកឲ្យបញ្ចេញសកម្មភាពទាំងឡាយនៅក្នុងទីអវកាសប្រកបដោយភាពទទួលខុសត្រូវ គួរបញ្ជាក់ផងដែរថាសេចក្តីថ្លែងការណ៍ដោយក្រសួងការបរទេសចិនខាងលើនេះបានកើតមានឡើងបន្ទាប់ពីពលរដ្ឋចិនជាច្រើនបានរិះគន់ធ្ងន់ៗចំពោះកម្មវិធីបែងបង្ខះផ្កាយរបស់ស្តារលីករបស់ស្ថាបនិកក្រុមហ៊ុន Tesla និង SpaceX របស់លោក Elon Musk ការដឹកគុណជាច្រើននោះបានកើតមានឡើងបន្តពីថ្ងៃច័ន្ទសប្តាហ៍នេះប្រទេសចិនបានតវ៉ាថាក្រមអវកាសយានិកនៅស្ថានីយអវកាសចិនត្រូវបានបង្កប់ឲ្យចូលក្នុងជម្រកសវត្ថិភាពតាមប្រជាការប៉ះទង្គិចជាមួយនឹងក្បួនផ្កាយរណប ஸ்ட ាលិករបស់លោកអេឡុន ماس